ចតារោតហមេវដ្ឋន្តោអាយុវណ្ណោសុខังពលំធောគឺប្រពុទ្ធបោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈបើទាំង4ប្រការនេះវដ្ឋន្តោក៏សូមឲ្យវិវឌ្ឍនីការចម្រុងចម្រើនដង្កងដង្កើងកើតមានដល់កណ្ណាលោកម្ចាស់គ្រប់ព្រះអង្គព្រមមើលលើដញ្ញិតញោមស្រីប្រុសទាំងឡាយដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីនឹងរងចាំព្រះសណ្ដាប់និងស្ដាប់នៅសំឡេងពធក្នុងវេលាឱកាសនេះហើយក៏បានរតនានិមន្តខ្ញុំបកណ្ណាអាត្មភាពជាអ្នកថ្លាថ្លែងសម្ដែងនៅព្រះសធម្មវិសេសទេសនាខ្ញុំបកណ្ណាអាត្មភាពនេះសោតទៀតក៏បានទទួលភារៈភ្នាក់ងារក្នុងការប្រកាសសម្ដែងនៅព្រះធម៌ទេសនាដែលជាអវតារនុសាសនីជាពាក្យទូមានព្រានប្រដៅរបស់ព្រះដ៏មានប្រភាកក៏ប៉ុន្តែមុននឹងសម្ដែងក៏សូមមេត្តាខន្តីអភ័យទោសអំពីសំណាក់បកណ្ណាលោកម្ចាស់ញាតិញោមស្រីប្រុសទាំងឡាយថាបើការសម្ដែងខ្វះខាតលើសលួសយ៉ាងណានោះក៏សូមអធិស្ឋានខន្តីអភិស្ឋានខន្តីអភ័យទោសដល់រូបខ្ញុំបកណ្ណាអាត្មាភាពនឹងបានឱកាសសម្ដែងនៅពធទេសនាសូមប្រគេនបោនិងចម្រើនបោនមោតសភគវតោអរហតោសម្មាសម្ពុទ្ធសានមោតសភគវតោអរហតោសម្មាសម្ពុទ្ធសានមោតសភគវតោអរហតោសម្មាសម្ពុទ្ធសាខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណនៃព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពោះសូមការថ្វាយបង្គំសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈផងដែរអេតេអ្នកសច្ចវាចេអ្នកហោនទោសពតិដោយសច្ចវាចាដ៏សង្ខិតនិងសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភយន្តរាយឧត្តបាទកាកិណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនិច្ឆ័យបាត់បង់ចេញទៅសិរីសួស្តីជ័យមង្គលវិបលសុខមហាប្រសើរចម្រុងចម្រើនដង្កងដង្កើងកើតមានដល់កណាលោកម្ចាស់គ្រប់ព្រះអង្គព្រមមើលលើដញ្ញិតញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរាំងធម្មទេសនាទេសេសាមិដំណរតអំពីបណ្ឌមសកានេះទៅតម្រូវដល់រូបខ្ញុំបកណ្ណាអាត្មភាពនឹងបានឱកាសរតនីលើកឡើងនៅព្រះសធម្មវិសេសទេសនាប្ររពនៅក្នុងពិធីបុណ្យដ៏ដងឧត្តមដែលឲ្យឈ្មោះថាកឋិនទានដង្ហែទៅកាន់វត្តកោះចរាមឃុំកោះចរាមស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលពិធីបុណ្យគឺប្រព្រឹត្តទៅនៅនាគេហដ្ឋានផ្ទះលេខ90ផ្លូវលេខ271បើកថ្មីសង្កាត់ទំនប់ទឹកខណ្ឌចំការមោនរាជធានីភ្នំពេញលោកអ្នកផ្ដើមទានប្រធានផ្ដើមបុណ្យមានឧបាសកតិតហៀងនិងឧបាសិកាអីគេហ្នឹងប៉េប៊ីលោកអុកញ៉ាស្រីលៀងឈៀងនិងលោកជំទាវប៉ៅស៊ីមព្រមទាំងបុត្រ
ឧបាសិកាហេងជឿនព្រមទាំងបុត្រលោកគង់អ៊ីមនិងលោកស្រីហុកសៀវវួចព្រមទាំងបុត្រលោកតិតសៀងនិងលោកស្រីថៃណៃអ៊ីមព្រមទាំងបុត្រឧបាសិកាតិតហៀព្រមទាំងបុត្រអូលោកស្រីហៀងវួយគីព្រមទាំងបុត្រលោកចាត់អៀនិងលោកស្រីហៀងវួយគៀងព្រមទាំងបុត្រឯកឧត្តមហ៊ុយសរ៉ាត់និងលោកជំទាវឈៀងបលីព្រមទាំងបុត្រលោកស្រីហៀងវួយគៀងព្រមទាំងបុត្រលោកតិតខីមួយនិងលោកស្រីណប់សុធិរតនៈព្រមទាំងបុត្រលោកតិតច័ន្ទអេងនិងលោកស្រីគង់វុធីទាំងអស់គ្នាលោកមាននៅប្រាសាទសទ្ធាបានប្ររព្ធឡើងនៅក្នុងបុណ្យកឋិនទានដែលជាលៀបជាសំណាងញាតិញោមសិស្សបងទាំងឡាយនៅខាងកោះចរាមពិសេសគឺវត្តកោះចរាមនឹងតែម្ដងបានឱកាសនៅក្នុងការដែលញាតិញោមអ្នកមានសទ្ធាហើយមានទាំងទ្រព្យសម្បត្តិហើយមាននៅទឹកចិត្តនឹងដោយសារបានផ្សាយគប់ផ្សាយមួយរយៈកាលឃើញញាតិញោមចាស់ដើមទានប្រធានផ្ដាំប៉ុនលោកយកចិត្តទុកដាក់នៅក្នុងកិច្ចការងារជាកុសលហ្នឹងហើយកិច្ចការងារជាកុសលមនុស្សយើងលំអៀងអញ្ចឹងដែរញោមណាអាត្មាហ្នឹងថ្ងៃហ្នឹងទេច្រើនរងពេកនៅទទួលមិនទៅជន់គ្នាច្រើនរងក្បែរនេះក៏មានអញ្ចឹងតែដល់ទៅខាងញោមនោះក៏មិនសូវសួរមិនសូវនាំអីមកនេះមុនមកហ្នឹងហើយគេនៅពេញគាត់ហ្នឹងហើយមានយ៉ាងដែរព្រោះលោកអ្នកមាននៅសទ្ធាមាននៅសេចក្តីជ្រះថ្លាមាននៅការរីករាយដោយកងការកុសលក៏ព្រោះអំណាចដែរយើងបានកើតជាមាននៅអាយុជីវិតនៅក្នុងទីតំបន់នោះយ៉ាងណាក៏ជារឿងមួយប៉ុន្តែរឿងមួយទៀតព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វលោកមាន2ប្រភេទដែលព្រះអង្គបដៅដល់សាវករបស់ព្រះអង្គនឹងគឺមាន2ប្រភេទប្រៀបធៀបទៅនឹងសត្វ2ទី1គឺសត្វកង្កែបទី2គឺសត្វកន្លង់សត្វកង្កែបនឹងគឺថានៅក្នុងស្រះឈូកដែលមាននៅផ្កាឈូកច្រើនស្រ័យនៅនឹងបណ្ដាកង្កែបនឹងបណ្ដាបានឡើងមកស្រូបយកលំអងនៃក្លិននៃផ្កាឈូកដែលនៅក្នុងស្រះនោះទេនឹងបានតែត្រឹមគៀនគៀនលើលើនឹងឯងបណ្ដាដល់ទៅកន្លងដែលនៅឯទីឆ្ងាយនោះអាចដើម្បីហិចហើមកនឹងក៏ស្រូបយកនៅលំអងនឹងទៅសម្រាប់បានជាប្រយោជន៍ឲ្យកើតឡើងទាំងផ្កាឈូកនិងកន្លងខ្លួនឯងនោះរឿងនេះយ៉ាងណាបុគ្គលដែលជាអ្នកមានសទ្ធាយើងមើល2558ឆ្នាំហើយគឺការដែលព្រះធម្មនុភាពព្រះអង្គទ្រង់បរិណិពានរាប់តាំងពីថ្ងៃដែលព្រះអង្គទ្រង់អនុញ្ញាតនៅកឋិនធារកិច្ចកឋិនទាននឹងទាំងដែលអ្នកខ្លះធ្វើកឋិននឹងមិនទាន់ទាំងបានសុបថាព្រះធម្មនុភាពអរហន្តសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានទេមានមែនទេមែនប្រកាសទេមិនប្រកាសអីយ៉ាងណាផងក៏មានដែរអញ្ចឹងបានញាតិញោមសិស្សប្រុសទាំងឡាយឥឡូវយើងមិនសូវជាពិបាកពយល់ទេដោយសារតែបានជើញទៅច្រើនគ្នាកាលពីមុនហ្នឹងតាំងគេតាំងអាត្មានឹងជាគោរពហ្នឹងឯព្រះនៅឯណាណោះតែដល់ទៅឃើញទីតំបន់កន្លែងពិសេស
រឿងដែលយើងសម្គាល់ថាពុទ្ធមានឬយ៉ាងណាជារឿងមួយប៉ុន្តែសំខាន់ទ្រឹស្ដីបទដែលព្រះអង្គសម្ដែងមកទាំងវគ្គទាំងឃ្លាទាំងប្រយោគនឹងសត្វតំណមសត្វលោកទាំងឡាយឲ្យដល់នៅសេចក្តីសុខដូចយ៉ាងដែលយើងធ្វើនៅកឋិនទាននឹងឯងយើងឃើញថាព្រះអង្គសម្ដែងនឹងគឺមិនមែនប្រົບចំពោះឧបាសកណាឲ្យធ្វើបង្គាប់បញ្ជាឲ្យញាតិញោមធ្វើឯងប៉ុន្តែព្រះអង្គសម្ដែងអនុញ្ញាតដល់ភិក្ខុឯណោះប៉ុន្តែយើងជាអ្នកមានសទ្ធានឹងក៏អោបស្ទើបទៅតាមកុសលចេតនានឹងឯងសម្រេចទៅឲ្យកើតឡើងជាមួយនឹងព្រះភិក្ខុសង្ឃទាំងឡាយនឹងដែរនឹងគំឡែកដោយកាលមានរដូវកាលតែ29ថ្ងៃចម្លែកទៅដោយពេលវេលាអវយវ័យនឹងហើយដូចថ្ងៃមុននឹងទៅទេសខាងកោះចារាមនឹងក៏រៀបរាប់ពីរឿងកឋិនទាននឹងទៅតែនៅនោះគេទទួលភ្ញៀវរៀងអស្ចារ្យជាងនេះតិចណាហ្នឹងហើយយើងនេះសាមញ្ញឯនោះគេមានភ្ញៀវពិសេសនៅក្រៅភ្ញៀវធម្មតានៅមុខមកទេសបដាបើកភ្នែកបដាចាំមើលគេឃើញគេលើកអីក្រហមទាំងកេះទៅទេសងាកហ្នឹងចាំមនុស្សយើងដំបងស្ងាត់ណាស់ដល់ទៅត្រូវតិចទៅមាត់កមុនដំបងទេសតែក្រែមួយយូរទេសដល់តុកមកជុំដល់មកបានងាកទៅម្ចាស់ដើមបនលោកយល់លោកប្រខាត់ទៅក្រោយតិចទៅលែងសូវលើនេះធម្មតាអញ្ចឹងទៅណាញាតិញោមស្រីប្រុសទាំងឡាយហើយក៏ជាសារលើកឡើងមួយថាមិនគួរឲ្យមានទេបងរឿងថ្ងៃបុណ្យថ្ងៃទានដែលយើងត្រូវមានសតិមានស្មារតីអញ្ចឹងហើយភ្ញៀវក៏លោកយោគយល់អធិស្ឋានហ្នឹងហើយយើងសុខស្រែសុខចំការហ្នឹងវាអញ្ចឹងដើមតមែនតែនទៅមានទៅក៏ជារឿងមួយដ៏ល្អប្របីអញ្ចឹងទៅហើយបើរៀបអញ្ចឹងល្អមួយយ៉ាងដែរណាកន្លែងខ្លះអត់ទេញោមនៅមុខលោកទេសនឹងតំងហើយដល់ទៅលោកទេសអញ្ចឹងអង្គណាមិនដឹងទេបើអាត្មាទេសមិនចេញទេទេសហើយអង្គុយបែរខ្នងមកតំងតុកហ្នឹងគឺថាអស់អង្គេអង្គុយក្រោមលើកដៃសាពះអញ្ចឹងតុកមួយហ្នឹងគឺអង្គុយបែរខ្នងមកលោកទេសតំងហើយអាត្មាទេសទេមិនសូវចេញតែទេវាឆ្ងល់ទៅគេមិនចោះស្ដាប់ទេមិនខ្មិចរឿងចឹងណាប៉ុន្តែរឿងនេះញាតិញោមអ្នកមានសទ្ធាហ្នឹងក៏អាចសិក្សាស្វែងយល់ទៅបានតែអាត្មាគ្រាន់តែលើកឡើងថាកឋិនទានដែលយើងប្រគេននៅស្បង់ស្បៃត្រៃចីវរទៅដល់ព្រះភិក្ខុសង្ឃហ្នឹងទិសដៅដើម្បីឲ្យព្រះអង្គរួចចាកនៅអាបត្តិរួចចាកនៅទោសសម្រេចទៅឲ្យបាននៅអានិសង្សលាភព្រោះជីវិតជាអ្នកបួននេះជាសង្ឃដែលសន្និមត់សម្រេចទៅកើតឡើងដោយអំណាចនៃសេចក្តីជ្រះថ្លាអំណាចនៃសេចក្តីរីករាយនៅក្នុងកងការមហាកុសលដល់ទញិតញោមបានជ្រះថ្លានៅអង្គក្នុងកឋិនទានហ្នឹងគឺថាសំខាន់គឺស្បង់ជាពោសង្ឃាដីហ្នឹងគឺ3ហ្នឹងគឺអាចក្រាក្រងអនុមោទនាទៅជាកឋិនបានហើយប៉ុន្តែញិតញោមខ្លះគាត់នៅជាប់ចម្ពាក់ជាមួយនឹងរឿងកម្របត្រៃហ្នឹងក៏មានដែរនេះកម្របត្រៃហ្នឹងទិញឬក៏ខ្ចីគេទេទិញទេឃើញអ្នកជនបទហ្នឹងសបោអាអាត្មាតែងតែប្រអប់ចំអន់គាត់ថាម្ដាយមិនប្រៃទេដល់មកប្រៃអាមកចាប់នឹងដំងហ
ធ្វើកឋិនមកអស់រាប់លានសកតត្រៃអស់រាប់សែនរាប់ម៉ឺនដុល្លារដល់ទៅមកស្ដាយស្ដាយគម្របត្រៃនឹងមួយយាយណាអន់ចរិតច្រឡំបើឯងឯចុះបើកឋិននឹងយើងមានតែបានប្រគេនអីបើបានប្រគេនផ្ទាល់ទៅវាចំណាំអង្គនេះអ្នកយកអង្គនោះអ្នកយកណាដល់កឋិនដាក់ទៅកដាលវេទៅហើយដើរចេញទៅពិខុសង្ឃលោកសម្រេចទៅតាមកិច្ចនិកម្មនឹងទៅចឹងបានជាណែនាំលោកគ្រូអាចារ្យធ្វើម៉េចបើមានតំបន់ដែលគេប្រកាន់ចឹងអាចារ្យគិតវេឲ្យច្បាស់លាស់ដំបងតាយើងខ្ញុំទាំងឡាយណាបបិទ្ធប្រគំបដែងសង់ដល់ចម្រើនហើយយើងខ្ញុំទាំងឡាយបាននាំមកហើយនៅកឋិនអជ័យវត្តនេះមានសម្ពុតស្បងស្បៃត្រៃជីវរប្រគេនដល់ព្រះភិក្ខុសង្ឃសូមព្រះអង្គមេត្តាទៅទួយកហើយសូមព្រះអង្គមេត្តាជ្រាបថាគម្របត្រៃនេះជារបស់ខ្ញុំវិញទេសូមព្រះអង្គមេត្តាជ្រាបហើយទុកឲ្យខ្ញុំកណាវិញផងអស់វរៈ2ដងផងអស់វរៈ3ដងផងអញ្ចឹងដល់មកតាឯងវាច្បាស់លាស់អញ្ចឹងទៅវាដូចជាស្រួលទៅវាអត់វេវងធ្វើម៉េចនឹងបោះយាយណាវាមិនដឹងដែរនឹងឲ្យដល់រួចទៅមិនដឹងឲ្យបោះណាហើយដល់ទៅគិតឲ្យដល់ឲ្យដិតឲ្យដល់ទៅមានតែយកអីទៅកើកម្របត្រៃធ្វើមួកធ្វើមកកើនៅឃើញអង្គណាពាក់មួកអញ្ចឹងគាត់ថាម្ដាយមិនប្រៃដល់មកប្រៃប្រៃអាមកចាប់បន្តិចហ្នឹងវាទៅជាអត់បត់មានបានដំណើរទៅលើកឡើងទៅចឹងញាតិញោមសិស្សប្អូនទាំងឡាយរឿងដែលយើងធ្វើកុសលគឺក្នុងរឿងកឋិនទាននេះបើមិនមែនស្រុកយើងតំបន់យើងវាអត់សូវធ្ងន់ចិត្តណារឿងហាហាប្រកាន់ច្រើនណាប៉ុន្តែដល់ស្រុកយើងតំបន់យើងអត់សូវប្រកាន់ទេល្មមៗកាយកោបត្រឡប់ជន់អានេះមនុស្សបឋជនអញ្ចឹងកំហុសខ្លួនឯងថ្លែងមិនសូវចាញ់ទេបើកំហុសរបស់គេឃើញផងឬផងហើយគេថាចាវត្តណាតសើបហិវត្តនោះណានៅបើឲ្យហែទៅស្រុកអាត្មាស្បត់បើចេះហែហ្នឹងតែដល់ទៅស្រុកខ្លួនឯងហ្នឹងគឺដូចសុបាយរីករាយទៅអញ្ចឹងហ្នឹងរឿងរសាអីដោយសារតែចេតនាហ្នឹងវាអាស្រ័យទៅលើរឿងហ្នឹងដែរណាញាតិញោមទៅដល់ស្រុកឥណ្ឌាញាតិញោមខ្លះថាអីអញអញមកហ្នឹងស្មើឃើញព្រះហើយចងាងនៅហ្នឹងដឹងអីទៅទេឃើញអាដុំថ្មហើយអត់ដឹងឯថ្មអង្គមិនទេតែដល់តែយើងដឹងថាគុណគឺសេចក្តីល្អហ្នឹងគឺអក្យបុគ្គលលោកបានធ្លាប់អាស្រ័យដូចស្បងស្បៃត្រៃជីវរអញ្ចឹងណាដែលប្លែកហ្នឹងនៅត្រង់ថាស្បងជាពោសង្ឃាដីធ្វើអ្វីអ្វីគឺកឋិនហ្នឹងសម្រេចទៅអញ្ចឹងហើយយិនយងខ្លះឆ្ងល់អញ្ចឹងតើមានទាំង3ទៅអត់ទេមួយណាក៏បានតែបើមានទាំង3ក៏ល្អតែមិនទៅខ្សត់អីដល់ឋាននងទេណាតែធ្វើម៉េចទិញដេអីសុំសនំបើឲ្យវាជាប់ជាប់បន្តិចទេអាត្មាឥឡូវនៅសល់មកកោនៅវត្តចាំមើលរកអ្នកដេថ្ងៃមុននោះកងឲ្យកូនសិស្សទៅរកកន្លែងគេដេគេថាគ្មានពេលទេបោះលោកហ្នឹងហើយដល់អញ្ចឹងមិនដឹងឲ្យវារកពីណាទៅដេដាច់ទៅហ្មងញាតិញោមស្លៀកបានតែ2ដងវូមកនេះតែបានប្រព្រឹកមិញនេះអញ្ចឹងហើយមិនទាន់នឹងបានគក់ផងដាច់ហើយមិនគក់ទៅមកបានមកលៀងទៀតមិនស្រួលអានោះក៏បថយបថយទេតែបិទគេទុកយកទៅវត្តទេអញ្ចឹងញោមបើប៉ុន្តែអញ្ចឹងញាតិញោមសិស្សផងទាំងឡាយគ្រាន់តែចម្រើនបើថាផ្លែកបការទី5ណាទី3ទី4ហ្នឹងគឺជារឿងរបស់បរិគ្គាកៈប្រសង់ទេលោកត្រូវសម្រេចទៅនៅក្នុងញត្តិចតុត្តកម្មវេចា
ត្រូវមានភិក្ខុសង្ឃគង់ចាំវស្សាដល់ទៅផ្លៃប្រការទី5គឺផ្លៃទៅដោយអានិសង្ឃបានទាំងព្រះអង្គអ្នកទទួលសម្រេចទៅទាំងយើងអ្នកឲ្យព្រះអង្គទទួលរួចចាក់នៅអបັດទោសមួយចំនួនរីឯយើងអ្នកឲ្យគឺជាអ្នកដែលមាននៅចេតនាបង្អោនទៅដើម្បីឲ្យបានដល់នឹងរមែងទទួលបាននៅអានិសង្ឃសលៀបរមែងសម្រេចទៅដែលលោកដែលលោកពោលហើយថាសរុបតាជាអ្នកមានរូបល្អនឹងសវណ្ណតាជាអ្នកមាននៅពណ៌មាននៅសម្បល់កាយល្អនឹងហើយមនុស្សមានពណ៌សម្បល់ខាងក្រៅនឹងម្យ៉ាងហើយសម្បល់ខាងក្នុងមួយទៀតនឹងវាជាសម្បល់ផ្លែកចេញអំពីសម្បល់នៃមនុស្សធម្មតាថ្ងៃមុនទៅទេសទេសញោមមួយម្សិលមួយថ្ងៃនឹងញោមនឹងឆ្ងល់មុខគាត់ធម្មតាតែមើលទៅឃើញតែញឹមដូចបងប្រុសដែរណាមុខនឹងមុខឲ្យលោកទេសមុនគេទៅមកមុខតាមតែផ្លិចហ្នឹងមិនមកមុនទេប៉ុន្តែដល់ថាដល់មានអំណោយទានដល់ទៅចេតនាសកម្មភាពគឺការរាក់ទាក់ផ្ដល់សេចក្តីសុខហ្នឹងវាធ្វើឲ្យសម្បល់ស្បែកមុខហ្នឹងឬក៏សម្បល់ស្បែកដែលសម្រាប់ពីបន់ហ្នឹងពីព្រមមនុស្សដែលមានបន់យើងតែងតែស្វែងរកអ្នកមានបន់អ្នកមានបន់នាំសុខនាំទុកនាំចម្រើននឹងអ្នកមានបន់នាំទៅសុខទេឬតែអ្នកមានបន់ទៅឯណាផុសឯណាកើតឯណាប្រសូតនៅឯណាគឺថាអ្នកមានបន់អ្នកមាននៅសេចក្តីសុខនឹងឯអ្នកណាដែលគេនៅជាមួយហើយបានសុខគេអត់បានទុកនៅនឹងឯអ្នកមានបន់ហើយញាតិញោមកុំទៅរកអ្នកមានបន់ឯណាក្រៃលែងជាងគ្នាយើងនឹងអ្នកណាដែលគេនៅជាមួយហើយបានសុខណាមនុស្សយើងមែនញាតិញោមអ្នកខ្លះគាត់តែនឹកឃើញមិនទាន់ទាំងបានជួបវាក្តៅក្រហាយទៅហើយនេះមនុស្សណាដោយសារយើងនេះវាអត់មានមេត្តាគ្រប់គ្រាន់អ្នកខ្លះគាត់តែនឹកឃើញទៅកើតសេចក្តីសុខនៅក្នុងចិត្តហ្នឹងក៏មានដែរអញ្ចឹងអាននិសងហ្នឹងសម្រេចទៅអញ្ចឹងដោយសារអីដោយសារតែជាសាធារណៈទានសាធារណៈប្រយោជន៍ហើយក៏ជាការលទានដែរដោយញាតិញោមស្អុះអញ្ចឹងញាតិញោមត្រូវការទាំងហាលឲ្យវាលះហើយនឹងដល់ទៅបានទាំងហាលមកវាត្រូវទៅតាមអារម្មណ៍តាមចំណងចំណោចិត្តយើងក៏វាសុខវាស្រួលអញ្ចឹងទៅយ៉ាងណាភិក្ខុសង្ឃលោកត្រូវការនៅកឋិនទានយើងឲ្យនៅកឋិនប្រគេនទៅនេះក៏សម្រេចទៅបាននៅចំណែកនៃសេចក្តីសុខនឹងហើយក៏មាននៅសសន្ឋានាគឺសន្ឋានទ្រង់ទ្រីនឹងល្អព្រោះពេលដែលយើងវិចិត្ររចនានឹងគឺត្រូវទៅតាមក្បួនត្រូវទៅតាមខ្នាតហើយសក់ខ្មែរយើងគឺល្បីញាតិញោមគឺអ្នកដែលធ្លាប់ហែកឋិនទៅជាមួយបណ្ដាប្រទេសអ្នកកាន់ពុទ្ធសាសនាគឺឃើញខ្មែរយើងនឹងល្បីហ៎ល្បីជាងគេគឺប្រកែតបតែងរឿងត្រៃចីវរនឹងតំងស្អាតហ្នឹងហើយស្អាតទៅបីឥណ្ឌាថាប្រកែមានក្បាច់យ៉ាងម៉េចហ្នឹងគឺហែទៅគឺចាញ់ខ្មែរយើងប្រកែតបប្រកែតែងអញ្ចឹងហើយបានជាធ្វើបន់អស់ដល់1000ដល់ពេលរោងអស់10000ចូលបន់អស់ដល់1000តែធ្វើកញ្ចក់អស់5រៀលហ្នឹងវាអញ្ចឹងទៅណាចូលលោកទេហ្នឹង500ដកវិញហ្នឹងទៅធ្វើកញ្ចក់1000មានអាណាល្អជាងហ្នឹងទៀតអត់អាហ្នឹងមិនទៅបៀតបៀននេះទេក៏ថាសំដែងថាខ្មែររៀបចំលំដាប់ត្រំដាល្អប្រសើរឲ្យអ្នកឃើញជំនឿរៀបចំល្អជាងគេហ្នឹងនៅខាងត្រើយខាងនេះឃើញសត្វតែមានការចាក់ក្បាច់អីគួរឲ្យជាទីជាថ្លាដោយសារស្រុកតំបន់នោះសម្បូររីឯយើងនេះ
ល្មមល្មមបណ្ដៃគោរពទៅដោយអំណាចនៃការកាត់ដេរបានត្រឹមត្រូវល្អក៏ឈ្មោះថាញាំងនៅសន្តានត្រង់ត្រីឲ្យល្អតែអេហេភិក្ខុភាវៈសម្រេចទៅជាភិក្ខុក៏ព្រោះអាស្រ័យដោយអំណាចនៃកឋិននេះដែរគឺព្រះអង្គទ្រង់ប្រោះប្រទានទៅនៅជីវិតព្រោះបណ្ដាជីវិតរបស់មនុស្សយើងទៅមុខយើងធុញសំបីតែប៉ុណ្ណឹងគឺយើងធុញអាត្មាធុញញាតិញោមធុញអាត្មាធុញហ្នឹងឯងមានកូនមានប្រពន្ធអីផងហត់នោះហត់ឆ្ងល់មិញហ្នឹងទៅមកពីកងតំណឹងហ្នឹងហើយកងតំណឹងមិនទៅចិត្តឯណាវាចិត្តវាអីវាអលក្ខទេណាត្រូវមកមកចាស់ដើមប៉ុនមិញហ្នឹងញោមមួយតែមកហ្នឹងគុណដល់មកផ្ទះកណាហីញោមមុនពីកាមុនអង្គណាព្រះអង្គប៉ែននិវលកណាទេទៅពី3ដងរហូតហ្នឹងចេញមកដូចចង់កងួរចង់ច្រមុះហ្នឹងហ្នឹងមកថាញោមឲ្យរកប្រេងកលាលៀបតិចទៅតិចទៀតទៅដល់ហើយហ្នឹងចុះធ្វើមិនញិតញោមស្័យប៉ុសទាំងឡាយណាយើងមិនចង់អីទេតែពេលខ្លះកលតិស័កហើយពិសេសអ្នកធ្វើបន់ថ្ងៃសៅរ៍អាទិត្យហ្នឹងក៏ស្មានបានស្រួលមបាក់ទាំងគេទាំងយើងទាំងអស់ទាំងគ្នាហើយក៏សរសើរដែរចេះអត់ភ្លៀងដល់ស្មានដែរលោកអើយភ្លៀងដល់ស្មានហ្នឹងចោលបដាមែនបច្ច័យសកតត្រៃអានេះទឹកសកតត្រៃតែហ្មងទៀតយងតែនេះបានកុសលផលបន់ទៅអញ្ចឹងយើងបាននៅភាវៈជាភិក្ខុហ្នឹងសម្រាប់ទៅបានក៏ព្រោះតែមាននៅកឋិនទានចំណុចប្រការទី5បានសម្រាប់នៅចក្រវត្តរាជាហោតេបានភៀបជាធម្មធិបតីអស់ពពួកស្ដេចទាំងឡាយគឺជាស្ដេចដែលសោយរាជសម្បត្តិដោយមានសិលមាននូវគុណធម៌ព្រោះពេលដែលយើងទូនឹងហាក់ដូចជាមកុដដ៏ធំពេលដែលយើងត្រូវមានសេនាបាំងខ្លោះឲ្យនឹងយើងឃើញថានេះគឺជាតំណាងឲ្យភៀបអស្ចារ្យវិសេសវិសាលមួយណាចឹងញាតិញោមសិពោះទាំងឡាយក៏ត្រេកអរជះថ្លារីករាយនឹងកុសលតែម្យ៉ាងក៏សូមអនុមោទនាយោនរោរីនរៈទាំងឡាយហើយបានកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធម្មហេមាគួរអ្នកឧស្សាហ៍សាងដើមទុនកំបីលងលួងវិញផ្លេចចុះចាញ់ក៏ល្បិចនៃកាមគុណគិតកាញ់កំឲ្យចាញ់ជាមុនតែសុនដល់សើយគង់ស្ដាយក្រោយសាងល្អក្រណាស់ដូចច្រាស់ទឹកប្រឹងលងាយប្រឹងប្រកុំបណ្ដោយទួទាំងទឹកភ្នែកជ្រៃក៏ដោយចុងក្រោយផលបានសានសុខាទឹកមួយប្រឡងកងក្បងនឹងដៃនាំឲ្យចង្រៃល្អវើវឹកគួលិតចង្គង់បង្អោនក្រេបផឹកម្តេចបានមួយក្អឹកបំបត្តិខាសកជីវិតមានតិចកំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំធម៌ស្អាតសង្វាតធម៌សឲ្យដូចជាស្កររក្សារូបផ្អែមសូមអនុមោទនាធម្មទេសនាសូមបញ្ចប់តែប៉ុណ្្នឹងទៅចុះថ្លៃតិចញាតិញោមណាតែចែករំលែកគ្នាឥឡូវហ្នឹងក៏រៀងទេសលែងយូរដែរព្រោះព្រះអង្គជាសមាលាហ្នឹងគង់យូរយូរទៅឥឡូវវះចកេះហ្នឹងហើយបែកឆ្អឹងចកេះអាត្មានេះអាពាត2ឆ្នាំហើយឃើញលោកអាពាតដូចចង់ភ័យភ័យដែរញោមហតិស្នាសន្តមត់បញ្ចប់ប៉ុណ្ណេះមុននឹងបញ្ចប់សូមលើកឡើងបុណ្យកុសលប្រគេនដល់កណាគុណចាស់គ្រប់ព្រះអង្គជូនបុណ្យជូនកុសលញាតិញោមស្រីប្រុសទាំងឡាយសូមបានកោប្រទេសជួបនឹងពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានផ្នែកយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នា
ធម្មទេសនាក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង